នៅយើងដីសម្បទាននឹកនេះគឺជាគម្រោងទី1បាទផ្ទះសំណាញ់ហ្នឹងចំនួន10ខ្នងគឺគម្រោងទី1រាជរដ្ឋាភិបាលគាត់រៀបចំនៅភូមិហ្នឹងបាទបច្ចុប្បន្ននេះខ្ញុំចាប់ដើមដាំដំបូងនេះទី1មានស្ពៃចង្កឹះទី2មានស្ពៃកញ្ញាញ់ទី3មានស្ពៃទឿបាទហើយនេះជាអានេះជារោងបណ្ដុះកូនបាទយើងធ្វើអាជីកប៉ុសយើងហ្នឹងដីដបោកជាមួយនឹងអាចគោម៉ត់ដីដបោកម៉ត់យើងដាក់ក្នុងហ្នឹងទៅយើងដាក់បំពេញហើយយើងដាក់កូនចូលហើយចាំយើងហើយបានយើងបណ្ដុះកូនដាក់ក្នុងហ្នឹងរួចអស់រាល់ហើយយើងយកមកដាក់លើនេះយើងដាក់លើហ្នឹងហើយយើងស្រោចទឹកហើយយើងគ្របអញ្ចឹងចាប់ពីថ្ងៃដែលយើងដាក់កូនចូលក្នុងត្រេបណ្ដុះហ្នឹងគឺរយៈពេល14ថ្ងៃពេលចេញចូលគឺយើងបិទរហូតព្រោះខ្លាចសត្វល្អិតសត្វអីចូលទៅវាស៊ីកូនស្ពៃបាទប៉ះពាល់ដំណាំអានេះជាតយោចេញមកពីខាងម៉ាស៊ីនបាទក្បាលម៉ាស៊ីនបាទអញ្ចឹងគេប្រើប្រព័ន្ធទឹកគេប្រើមានរងបាទមានរងទប់ដីទប់កតិចកទីកុំឲ្យកាលណាដែលយើងទឹកមកពីខាងនោះមកមានកតិចតូចតូចអញ្ចឹងវាមកវាជាប់នៅហ្នឹងបាទជាប់នៅហ្នឹងមកយើងវាអត់អាចចូលទៅខាងតយោខ្មៅយើងបានទេប្រព័ន្ធនៅក្នុងទៀតមានមេតយោមួយទៀតអានេះយើងប្រើតយោតំណក់ទឹកអញ្ចឹងវាចេញទៅតាមនេះហើយកាលណាដែលយើងដាំកម្លៀតវាតាមតយោតំណក់ហ្នឹងនេះពាក់ព័ន្ធនឹងទឹកអញ្ចឹងមើលអាកន្លែងក្បាលម៉ាស៊ីនយើងតិចអានេះគេហៅថាម៉ាស៊ីនសូឡាហើយម៉ូទ័រសូឡាអញ្ចឹងម៉ូទ័រសូឡានេះយើងប្រើពេលណាដែលមានថ្ងៃយើងប្រើម៉ាស៊ីននេះវាដើម្បីកាត់ការចំណាយរបស់យើងពេលដែលយើងអត់មានថ្ងៃដូចថ្ងៃហ្នឹងអញ្ចឹងយើងប្រើម៉ាស៊ីននេះភ្លើងយើងមិញគឺវាមានពីរអាខាងម៉ូទ័រដងនេះមួយខាងអាម៉ាស៊ីនសូឡានោះមួយអញ្ចឹងអានេះមកដងនេះយើងបូមទឹកតម្លាក់ទៅស្រះហើយបានយើងបូមពីស្រះទៅស្រោចដំណាំរបស់យើងព្រោះដងរបស់យើងវាមានជាតិកបោអញ្ចឹងជាតិកបោកាលណាដែលយើងយកពីដងទៅស្រោចតែម្ដងគឺវាអាចវាមានក្រាមវាមានអីជាប់នឹងដាក់វាអត់លូតលាស់ល្អដំណាំរបស់យើងវាទៅជាអត់មានជីវជាតិអីទេទឹកហ្នឹងគឺទឹកគេថាទឹកហ្នឹងទឹកកបោបណ្ដោយអញ្ចឹងយើងបូមពីដងដាក់ស្រះអញ្ចឹងជាតិហ្នឹងគឺវាអាចរំលាយទៅក្រោមអញ្ចឹងយើងបូមតែទឹកលើមកហើយស្រះរបស់យើងមានដូចជាដុតយើងដុតខ្ជុងកាមអីបោះចូលទៅដើម្បីកាត់ជាតិប្រៃកាត់ជាតិអីហ្នឹងណាហើយបានយើងបូមចេញពីស្រះទៅស្រោចវិញបាទជាធម្មតារោងរបស់ខ្ញុំនេះក្នុងមួយខ្នងវាមានតទឹង10ម៉ែត្របដោយ25អញ្ចឹងក្នុងមួយខ្នងខ្ញុំប្រមូលផលបានព្រឹកមិញប្រមូលបាន90គីឡូទេបាទប៉ុន្តែកន្លងមកម្សិលមិញនេះខ្ញុំ200គីឡូ200ជាងអញ្ចឹងណាបាទប៉ុន្តែថ្ងៃនេះវាចំអាថ្ងៃយើងបង្ហើយប្រភេទស្វ័យកែទៅបានអាយុ15ថ្ងៃស្ពៃកញ្ញាញ់28ថ្ងៃយើងប្រមូលផលអានេះស្ពៃកញ្ញាញ់ទៅបានអាយុ20ថ្ងៃនេះអាយុកាលតាំងពីដាក់ដាំមកបាន20ថ្ងៃហើយអញ្ចឹងនៅសល់ខ្ទង់5 6ថ្ងៃទេយើងអាចកាត់បានអញ្ចឹងបងប្អូនខ្លះគាត់ដឹងបងប្អូនខ្លះគាត់អត់ទាន់ដឹងហើយអញ្ចឹងពេលនេះខ្ញុំក៏សូមផ្សព្វផ្សាយបន្លែនេះគឺជាបន្លែអត់ប៉ះពាល់សុខភាពទេអញ្ចឹងមិនថាបងប្អូនក្រៅស្រុកឬក៏ក្នុងស្រុកអាចមកតាក់ទងបានបាទខ្ញុំមានបន្លែដើម្បីផ្គត់ផ្គង់ឲ្យបងប្អូនបានបាទក្នុងតម្លៃមួយទីផ្សារហើយក្នុងតម្លៃមួយសមរម្យបាទទៅតាមទីផ្សារបាទស្ពៃរបស់ខ្ញុំកន្លែងរបស់ខ្ញុំគេហៅថាសហគមន៍តសីសាមគ្គីមានជ័យបាទនៅភូមិស្អងឃុំប្រស្និបស្រុកលាពាខេត្តកំពង់ឆ្នាំង